អញ្ចឹងដើម្បីការស្មោះត្រង់បាននេះវាត្រូវមនុស្សខ្លួនយើងនឹងមានទំនុកចិត្តមានទំនុកចិត្តថាតើខ្លួនយើងចូលរួមនៅក្នុងកិច្ចការងារសង្គមមួយកិច្ចការងារនយោបាយមួយតើយើងមានទំនុកចិត្តដែរឬទេទំនុកចិត្តលើខ្លួនហ្នឹងជួនណាយើងស្មោះត្រង់ហើយលើទស្សនៈវិស័យរបស់ក្រមរបស់ប្រទេសជាតិស្មោះត្រង់ជាមួយប្រទេសជាតិទេប៉ុន្តែទំនុកចិត្តរបស់យើងនេះតើយើងមានន័យថាតើយើងអាចពុះពៀអាចព្យាយាមចំណាយពេលវេលាដ៏យូរអង្វែងដើម្បីសម្រេចនៅលើកិច្ចការងារមួយដែលខ្លួនពេញចិត្តខ្លួនស្រឡាញ់ដែលយើងហៅថាជាកិច្ចការបម្រើមនសិការនិងឧត្តមគតិរបស់យើងតើយើងបានស្មោះត្រង់ហើយឬនៅបើយើងមិនមានការស្មោះត្រង់មិនមានទំនុកចិត្តទេកិច្ចការងារទាំងអស់នឹងយើងមិនអាចធ្វើបានទេយើងមិនអាចធ្វើបានទេអញ្ចឹងក្រមសភាវៈធម៌2គឺក្រមមនុស្សដែលចង់ធ្វើល្អនិងក្រមមនុស្សដែលចង់ធ្វើអាក្រក់នៅលើផែនដីនេះវាអត់ដែលអស់វាអត់ដែលអស់ទេវានៅតែមានជាប្រចាំដរាបណាផែនដីនេះនៅតែមានជីវិតមនុស្សនៅសត្វមនុស្សរស់នៅអញ្ចឹងកាលណាដែលមានសត្វមនុស្សរស់នៅនេះសវិសភាវៈធម៌2ហ្នឹងគឺសភាវៈធម៌អាក្រក់និងសភាវៈធម៌ល្អហ្នឹងដែលយើងនិយាយថាពួកមានទង្វើជាកុសលនិងទង្វើដែលជាអកុសលហ្នឹងតែងតែមានចំណិចហើយសភាវៈធម៌នៃមនុស្សពីរពួកហ្នឹងគឺចង់បានប្រយោជន៍រៀងរៀងខ្លួនចង់បានប្រយោជន៍រៀងរៀងខ្លួនមួយចង់បានប្រយោជន៍ដើម្បីឲ្យបានសេចក្តីសុខចំពោះអ្នកដតីហើយនឹងខ្លួនឯងមួយចង់បានប្រយោជន៍ឲ្យតែខ្លួនឯងបានសុខឃើញទេប្រយោជន៍ខុសគ្នាគាត់មួយផ្ដល់ផលប្រយោជន៍ទាំងសងខាងមួយផ្ដល់ផលប្រយោជន៍ខ្លួនឯងចំពោះដែរមនុស្សដែលប្រព្រឹត្តអំពើអាក្រក់គឺប្រយោជន៍ខ្លួនឯងជាកត្តាចាំបាច់ជាចម្បងត្រង់ចំណុចនឹងមានមនុស្សជាច្រើនគេថាតើមានមនុស្សណាដែលអត់គិតប្រយោជន៍ខ្លួនឯងត្រឹមត្រូវមនុស្សត្រូវតែគិតប្រយោជន៍ខ្លួនឯងត្រូវតែការពារសន្តិសុខសុវត្ថិភាពខ្លួនឯងប៉ុន្តែការគិតប្រយោជន៍ខ្លួនឯងការពារសន្តិសុខសុវត្ថិភាពខ្លួនឯងមិនមែនដើម្បីទៅបំផ្លាញអ្នកដទៃទេមិនមែនដើម្បីដូចខ្ញុំបាននិយាយពួកមនុស្សជាចោរឆក់ចោរលួចចោរប្លន់ទៅបំផ្លាញអ្នកដទៃដើម្បីផលប្រយោជន៍ខ្លួនឯងនោះទេដើម្បីកេងផលប្រយោជន៍ផ្ទាល់ខ្លួនបាក់ពួកក្រុមគ្រួសារហើយទៅគៀបសង្កត់មនុស្សមួយក្រុមទៀតអ្នកដទៃទៀតនោះទេការចង់បានផលប្រយោជន៍ខ្លួនឯងបែបហ្នឹងឯងដែលគេមិនចង់បានទេគេមិនចង់បានទេដូចគេនិយាយថាការរស់ស៊ីការរស់ស៊ីទ្រព្យសម្បត្តិដែលគេទទួលបានប្រាក់ចំណេញពីដំណើរការពាណិជ្ជកម្មការផ្ទេរផ្ទូពាណិជ្ជកម្មរបស់គេនឹងគេត្រូវការស្មោះត្រង់គេត្រូវការស្មោះត្រង់ការស្មោះត្រង់របស់គេមានន័យថាបើគេមានផលិតផលអ្វីមួយលក់គឺគេនិយាយពីគុណតម្លៃនៃផលិតផលគុណប្រយោជន៍របស់ផលិតផលនឹងគុណភាពរបស់ផលិតផលនឹងឲ្យវាពិតប្រាកដឲ្យវាត្រឹមត្រូវឲ្យវាជាក់ស្ដែងស្របទៅតាមផលិតផលដែលខ្លួនយើងមានយើងកុំនិយាយបំផ្លើសបំផ្លោងហួសពីតម្លៃពិតនៃគុណភាពផលិតផលដែលយើងចង់លក់ដែលយើងចង់បដូរហ្នឹងកាលណាដែលយើងនិយាយហួសពីតម្លៃនៃគុណភាពផលិតផលហ្នឹងតម្លៃនៃគុណភាពផលិតផលហ្នឹងមានន័យថាការដែលយើងទទួលបានកម្រៃពីពាណិជ្ជកម្មហ្នឹងវាមិនស្មោះត្រង់ជាមួយវិជ្ជាជីវៈរបស់ខ្លួនត្រង់ចំណុចហ្នឹងទ្រព្យសម្បត្តិដែលយើងបានប្រាក់កម្រៃដែលយើងបានមកវិញហ្នឹងมันមានជាប្រាក់កម្រៃដែលយើងទទួលបានដោយភាពត្រឹមត្រូវទេទៅពីរបស់ត្រូវទេបានដោយធម៌ហើយប៉ុន្តែដោយធម៌អកុសលធម៌ដោយធម៌ភូតភរដោយធម៌បំភ្លៃធម៌បន្លំណាឃើញទេជាធម៌អកុសលព្រោះយើងនិយាយរឿងទាំងឡាយវាខុសពីការពិតអញ្ចឹងការស្មោះត្រង់ហើយនឹងទំនុកចិត្តនេះវាជាបាតគ្រឹះមួយដ៏ល្អសម្រាប់ជីវិតរស់នៅចំពោះមនុស្សល្អមនុស្សល្អគឺស្រឡាញ់ភាពស្មោះត្រង់មនុស្សល្អស្រឡាញ់ភាពស្មោះត្រង់ប៉ុន្តែទន្ទឹមនឹងហ្នឹងនៅក្នុងការប្រស្រ័យតាក់ទងនៅក្នុងជីវិតរស់នៅយើងឃើញមនុស្សល្អហ្នឹងដែលយើងអាចនិយាយថាតែងតែរងគ្រោះដោយទង្វើល្អរបស់ខ្លួនដោយសារអីដោយសារមនុស្សអាក្រក់គេចេះសិក្សាពីចិត្តសាស្ត្ររបស់មនុស្សល្អសិក្សាពីអត្តចរិតរបស់មនុស្សល្អសិក្សាពីចំណងចំណូលចិត្តរបស់មនុស្សល្អហ្នឹងគេតែងតែធ្វើអ្វីមួយឲ្យតម្រូវឲ្យយើងហ្នឹងអញ្ចឹងភាពស្មោះត្រង់ជាលក្ខណៈរបស់ចិត្តជាលក្ខណៈរបស់ចិត្តនៃមនុស្សល្អប៉ុន្តែដើម្បីការពារទប់ទល់ជាមួយមនុស្សអាក្រក់យើងត្រូវមានលក្ខណៈនៃបញ្ញារបស់យើងមួយទៀតបញ្ញាមានន័យថាម៉េចបញ្ញាមានន័យថាជារបស់មួយអ្វីដែលយើងឃើញហើយយើងដឹងថាត្រូវធ្វើយ៉ាងម៉េចយើងដឹងថាយើងត្រូវដោះស្រាយរបៀបម៉េច
chẳng bán nơi không đầm nào ca ca ao rụm này phải bảy nhà này cái bìa thiệp đôi chia phần lưới phượng đôi chia phần lưới phượng đôi dương vừa đầm nào tam phượng ngưỡng ngật dương miên phật nơi bề đại dương chẳng phật tới nè phần lưới phượng phật nâng viên nâng khơi nhà vây sau cướp nơi một phần lưới nâng miên này thắp bảy nhà đôi khi trong phố mà nô đại là miên là bạch cạch col vì thi sa put bọt cướp sọ bài giảng cái na kể pra là bệnh luôn luôn là bao nhiêu bệnh nhà là bao nhiêu nước mưa khơi ban thà ao mà nuôi ní nị dây không bầm nón bài nà mùi miền nên dây không bầm nón smart trăng nị dây không bầm nón trầm trơ nị dây không bầm nón chọn bầm play nị dây không bầm nón chọn bầm chao nị dây không bầm nón chọn luôn luôn nơi không cầm rất nà mùi dương ai bài trái từ lưu mà nuôi đá chị đại cứu cầm phung tại sao tình dây chỉ mùi dương đại cầm phung tại bầm pin cây ca nghĩa phi là cây chỉ mùi dương nè chỗ nào mà nuôi khác cái tay cao phải chơi được bao nhiêu cái tay thế cái hai thằng lướt xa xa uất bị dương ô này ai lo na này ai smart trăng na à này ai trôi chặt bảy nhà cái ca nghi chít cái ca nghi sủng cúng na nhom trôi chặt na cái tay cao vây mũi nữa cái lướt à nâng ao sropi à tạ chật được bao nhiêu đó cái lướt à vây ao sropi à tạ chật được bao nhiêu phía xa môi tiết cái thà manusi chúa na manusi chúa phù vật thọ chốn viên nơi à à liệp vua sả sả sọc viên nơi ắt nơi chọn đường khluôn đó na đập bê cái lui sả sả như ao nhảy nhâm bập bê ao nhảy nhâm bập bê ao nhảy nhâm bập bê nâng hai mê rô chỉ là cá rồi bom nước rọ chập đập bọc trôi mọi dương chập đập bọc mọi trôi mọi dương tân áp bạc bom nón bờ rọt đòi dương rồi bao nhiêu làm bảy chiếc dương.